សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាំអ្នកទាំងអស់គ្នាមកទស្សនាអំពីស្ពៃតឿ គួយមកងាប់ទៀតនេះអត់ដឹងគួយមកងាប់ម្ដង នេះគឺជាស្ពៃតឿដែលយើងធ្វើការដាក់ដាំបានចិត្តមួយខែហើយហើយយើងដាំពិសោធន៍ទៅលើការប្រើប្រាស់ថ្នាំពុលធម្មជាតិពុលធម្មជាតិអានេះយើងអត់ទាន់បាននៅធ្វើការប្រើប្រាស់ថ្នាំពុលធម្មជាតិទេនេះគឺមានការបំផ្លាញដោយសត្វល្អិតហើយនឹងតកៅអញ្ចឹងវីដេអូរបស់យើងមានតែប៉ុណ្្នឹងឯងទៅមើលការប្រើប្រាស់ថ្នាំពុលធម្មជាតិវាមានប្រសិទ្ធភាពបែបណាចាំទស្សនាទាំងអស់គ្នា។